ខ្ញុំបង្កើតក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតដៃអេឈីឡៃឡាដើម្បីជួយមនុស្សតាមរយៈធានារ៉ាប់រងអាយុជីវិតដៃអេឈីឡៃគឺជាក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតដំបូងគេបង្អស់នៅក្នុងប្រទេសជប៉ុនដែលមានខាលជានិមិត្តសញ្ញារបស់ក្រុមហ៊ុន1902年の創業以来、第一生命はお客様を第一に、お客様とお客様の大切な人々の一生涯のパートナーとして、安心で豊かな暮らしと地域社会の発展に貢献していきます。私たちはカンボジア以外の多くの国々で事業を展開しております。日本をはじめ、アメリカ、オーストラリア、ヨーロッパ、そしてアジアではシンガポール、ベトナム、インドネシア、ミャンマー、タイ、インド、これらの国々で事業をしております。第一生命グループは2020年度末で総資産約 5.7 兆ドル、総収入保険料430億ドル以上という強固な財務基盤とファンダメンタルズを持っています。យើងចូលរួមចំណាយជួយដល់សហគមន៍ដោយផ្ដល់នូវភាពស្ងប់ចិត្តតាមរយៈការផ្ដល់សេវាកម្មធានារ៉ាប់រងអាយុជីវិតនិងសេវាកម្មពាក់ព័ន្ធផ្សេងៗក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតដៃអេឈីឡៃបានមកដល់ប្រទេសកម្ពុជាតាំងពីឆ្នាំ2019មកម្ល៉េះឆ្នាំនេះខួបគម្រប3ឆ្នាំហើយរបស់ពួកយើងនៅប្រទេសកម្ពុជាយើងមកទីនេះដើម្បីផ្ដល់ដំណោះស្រាយជូនដល់ក្រុមគ្រួសារកម្ពុជាតាមរយៈការផ្ដល់សេវាកម្មធានារ៉ាប់រងអាយុជីវិតនិងផែនការសន្សំរយៈពេលវែងយើងមានគម្រោងធានារ៉ាប់រងអាយុជីវិតជាមួយនឹងសេវាកម្មនានាប្រកបដោយគុណភាពខ្ពស់ជាមួយនឹងការបដិញ្ញាចាត់នៅក្បែរអតិថិជនជានិច្ចយើងគឺជាក្រុមហ៊ុនដែលធ្វើអាជីវកម្មនៅកម្ពុជារយៈពេលយូរអង្វែងយើងមានក្រុមការងារដែលមានសមត្ថភាពខ្ពស់នឹងអ្នករៀបចំផែនការរងធុប្រកបទៅដោយវិជ្ជាជីវៈរាប់ពាន់អ្នកដែលពួកគេបានជួយប្រជាជនកម្ពុជាក្នុងការរៀបចំផែនការរងធុនាពេលអនាគតយើងបានសហការជាមួយនឹងស្ថាប័នហិរញ្ញវត្ថុជាច្រើនដូចជាធនាគារវឌ្ឍនៈធនាគារសាខំបែងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ដើម្បីផ្តល់ជូននៅអតិថិជននិងបុគ្គលិករបស់ពួកគាត់នូវភាពស្ងប់ចិត្តតាមរយៈគម្រោងសេវាធានារ៉ាប់រងអាយុជីវិតនិងផែនការសន្សំរយៈពេលវែងរហូតមកដល់ពេលនេះយើងកំពុងផ្តល់ការការពារផ្នែកហិរញ្ញវត្ថុជូនដល់រាប់ពាន់គ្រួសារនៅក្នុងប្រទេសកម្ពុជាយើងមានភាពជឿជាក់ក្នុងការចូលរួមចំណាយជួយដល់សហគមន៍ដែលយើងផ្តល់សេវាកម្មធានារ៉ាប់រងអាយុជីវិតយើងបានធ្វើការជាមួយស្ថាប័នជាច្រើនដើម្បីជួយប្រជាជនកម្ពុជាដោយផ្អែកលើផ្នែកផ្សេងផ្សេងគ្នា Japan Heart Children's Medical Center is a child hospital and we perform surgeries and provide a mobile clinic for local village. Daiichi Life supports surgery cost and mobile activity cost as CSR. Thanks to the support, we could save 269 patients and 7 pediatric cancer patients.And we could provide 90 mobile clinic for 3 years. Thank you very much. Daiichi Life Cambodia have partnered with Caritas Australia in support of the Upholding Community Dignity Together program in Cambodia. This program is improving the well-being and resilience of people most vulnerable to poverty. This program is supported by the Australian government through the ANCP program. Kabocha robot Daiichi Life.បានជួយដល់ការព្យាបាលរបស់អ្នកជំងឺមហារីកជាច្រើននៅមន្ទីរពេទ្យជប៉ុនសាន់ដៃភ្នំពេញវាបានចូលរួមក្នុងការជួយសង្គ្រោះជីវិតមនុស្សជាច្រើន Through sponsoring with Daiichi Life and Gotaga helps improve health awareness for Cambodia in football រៀបចំផែនការហិរញ្ញវត្ថុរបស់លោកអ្នកនឹងការពារមនុស្សជាទីស្រឡាញ់ជាមួយ Daiichi Life ពីព្រោះយើងគឺជាក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតឈានមុខគេរបស់ប្រទេសជប៉ុនយើងមានទំនួលខុសត្រូវចំពោះគ្រប់ភាគីពាក់ព័ន្ធទាំងអស់នឹងទទួលយកមតិយោបល់របស់ពួកគេដើម្បីគ្រប់គ្រងនិងកែលម្អសាជីវកម្មរបស់ពួកយើងឲ្យកាន់តែប្រសើរឡើងយើងជាក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតដែលមានវ័យចំណាស់បំផុតមួយនៅក្នុងពិភពលោកយើងមានអាយុ120ឆ្នាំនៃប្រតិបត្តិការប្រកបដោយភាពជោគជ័យចាប់តាំងពីឆ្នាំ1902យើងបានធានាសវត្ថិភាពហិរញ្ញវត្ថុជូនដល់ក្រុមគ្រួសាររាប់លាននៅជុំវិញពិភពលោកយើងជាក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិត Daiichi Lifeយើងតៃតៃទុកអន្តរជាតិជូនជាចំបងយើងបានកសាងទំនុកចិត្តជាមួយអន្តរជាតិជូនជាង120ឆ្នាំនោះប្រទេសចំបងនិង3ឆ្នាំកំងប្រទេសកម្ពុជា